ជំរាបសួរបងប្អូនទាំងអស់គ្នាចាជួបគ្នាខ្ញុំសារជាថ្មីក្នុងឆ្នាំថ្មីចាហើយឆ្នាំថ្មីនេះដែរនឹងខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងទទួលបាននៅសុខភាពល្អហើយសុខសប្បាយគ្រប់គ្រប់គ្នាចាហើយក៏សូមអរគុណសម្រាប់បងប្អូនដែលគាំទ្រចា Subscribe Channel និងទស្សនាវីដេអូរបស់នាងខ្ញុំ Banana Kitchen ចាវីដេអូនេះនាងខ្ញុំធ្វើញ៉ាំតាំងហ៊ុន តែមានបន្លែពណ៌ស្រស់ស្អាតច្រើនមុខណាច្រើនពណ៌ចាឲ្យទីសារធ្វើតាំងថុននេះសម្រាប់យកទៅកម្មវិធីការកម្មវិធីជួបជុំបងប្អូនអញ្ចឹងខ្ញុំធ្វើមកថាធំអញ្ចឹងបន្លែគឺនេះខ្ញុំប្រើមប្រទេសប្លោកប្រទេសហាវ៉ៃប្រទេសហាវ៉ៃហ្នឹងខ្ញុំមានប្រើឡើង4ពណ៌ពណ៌បៃតងពណ៌លឿងពណ៌ឡាតុំ ពតក្រូចហ្នឹងហើយពកហមចាមុនពណ៌ហើយយើងខ្ញុំប្រើសក់ធំធំពីរដើមក្រត់មួយដើមមួយមើមសក់ពីរផ្លែហើយនឹងជីជីខ្ញុំមានពីរបីមុខដែរចាតិញគេខ្លះបេះក្រៅដើះខ្លះហើយបើសិនជាបងប្អូនចូលចិត្តជីអីដាក់ជីហ្នឹងខ្ញុំមានជីសង្កហមមានជីអជីសង្កហមតាមបន្តិចទេតែអាចបានតិញពីផ្សារជីផ្ពតថ្ៃ ជីកាមហើយនឹងជីអវណ្សុយខ្ញុំដាក់ជីអវណ្សុយដែរចាតាមចំណោចចិត្តណាបងប្អូនហើយជីអម្បងមួយទៀតអូផ្លឹកជីអម្បងចាអញ្ចឹងបន្លែនេះខ្ញុំសក់ចិត្តសបកចេញតែសូមខ្ញុំមកធ្វើការសបកទេសសក់ក្នុង Facebook ខែអញ្ចឹងខ្ញុំយកខ្ទឹមបរាំងមួយទៀតនេះផ្ទាំង5ពលស្វាយហ្នឹងចាចាអញ្ចឹងបន្លែដូចនេះខ្ញុំបង្ហាញអញ្ចឹងហើយជីនឹងខ្ញុំ បន្តពីលាងមកទឹកហើយជិុះជុះហើយអញ្ចឹងឥឡូវមកលាងទឹកទី2គឺនឹងខ្ញុំរើសដាក់ម្ដុំសំណុកបេះដាក់ផ្សេងផ្សេងគ្នាអញ្ចឹងចា៎ពេលយើងរៀបដាក់ថែចាំចង់ចបល់ដល់ចូលគ្នាក៏បានដែរប៉ុន្តែខ្ញុំជិតដាក់ផ្សេងផ្សេងគ្នាអញ្ចឹងលាងលើកអលោះមួយមួយណោទឹកទី2ហ្នឹងដើម្បីវាស្អាតតែលាងមើផងចាហើយបន្តពីអឺលាងជីហ្នឹងសម្រាប់បន្លែខ្ញុំចង់ញែកពីបន្លែវិញមកទេ ហើយវិញខ្ញុំអត់ប្រើទាំងអស់ទេគឺខ្ញុំប្រើប្រហែលជាចំហៀងមចំហៀងទេតែសាចរនដែរបងប្អូនបន្លែឈុនមុខអញ្ចឹងយើងយើងធ្វើបន្លែដាក់បន្តិចតិចអញ្ចឹងវាវាចរណាហើយខ្ញុំអត់បង្ហាញពីអត់បានបង្ហាញពីរបៀបកាត់បន្លែបន្លែខ្ញុំជ្រាកយកក្របយកអីចាញ់ហើយស្គីលអាសាច់បដូលវាខ្ញុំចាញ់ទៅមកទេហើយខ្ញុំហັນស្ដើងស្ដើងតែតែมันស្ដើងពេកទេបងប្អូនប្រហែលជា កន្លះសឹងទីម៉ាយអីទេនិយាយទៅលមមមួយច្នាត់ច្នាត់លមមញ៉ាំស្រួលអត់ធំពេកទេចាអញ្ចឹងខ្ញុំដាក់អញ្ចឹងមកខ្ញុំលាងដាក់ស្រស់ទឹកតុកមានកロッឈូសក់ខ្ញុំសាបហើយខ្ទឹមប្រាំងខ្ញុំហាន់ច្នាត់ស្ដាងស្ដាងដែរតែມັນស្ដាងពេកនេះខ្ញុំនិយាយអញ្ចឹងហើយជីអញ្ចឹងដែរខ្ញុំបេះអញ្ចឹងទៅចាហើយអាហ្នឹងគឺត្រៀមសម្រាប់ធ្វើញ៉ាំហ යි ហើយបន្លែ ចរានពណ៌អញ្ចឹងមើលទៅស្រស់ស្អាតមែនតែនហើយមិនធំស្រស់ស្អាតទេយកមកធ្វើញ៉ាំឆ្ងាញ់ចាអឺញោមតាំងហ៊ុនភិជ្រឿនញោមអត់សូវព្រើមកទេតែលើកនេះញោមប្រើហើយដូចសារឃើញស្រស់ស្អាតពេកក៏ចាប់រំថត់អញ្ចឹងគឺថត់អឺហើយក៏អត់ចង់ទុកចោលគឺយកមកធ្វើជាវីដេអូដើម្បីបង្ហាញចែករំលែកបងប្អូនទាំងអស់គ្នាពីរបៀបញោមតាំងហ៊ុនជាមួយនឹងបន្លែមកទេអាហាវាយចាហើយនឹងទៅសក់ខ្ទឹមប្រាំង ក្រតតាមចណោចិត្តជើងចាអឺឥឡូវនេះនឹងខ្ញុំបុកទឹកត្រីនឹងខ្ញុំអឺអត់ច្រាមខ្ទឹមហែនឹងខ្ញុំចង់បុកដល់នេះចង់បុកខ្ទឹមចាអញ្ចឹងនឹងខ្ញុំបុកខ្ទឹមសមួយមើមដែលសាខ្ញុំធ្វើច្រើនដែរបងប្អូនទឹកត្រីនឹងសម្រាប់នឹងខ្ញុំបុកខ្ទឹមមួយមើមនឹងគឺទឹកត្រីធ្វើបានញ៉ាំច្រើនយើងអាចទុកញ៉ាំបានយូរទុកទូតកទៅយើងអាចទុកញ៉ាំបាន អញ្ចឹងសម្រាប់ខ្ទឹមមួយមើមហ្នឹងខ្ញុំធ្វើបានញោមប្រហែលជាពីរថាធំធំហ៎ចាអាចញ៉ាំបានគ្នាច្រើនណាស់សម្រាប់កម្មវិធីជប់លៀងអីខ្ញុំធ្វើបានពីរថាធំធំញោមប៉ុណ្ណឹងអញ្ចឹងបន្តពីបុកខ្ទឹមសរៀងទុមតតិចហើយញើងខ្ញុំដោះដាក់អឺអឺចានកៅមកចាដោះដាក់ចានកៅហើយញើងខ្ញុំចាប់តាមផ្សំគ្រឿងចាមានដូចជាស្ករឥឡូវខ្ញុំប្រើរេសាញោមញោម អត់សម្រាប់ខ្ញុំនិយាយថាសម្រាប់ញោមពីរថាធំធំទៅ mong ទៅនាសាខ្ញុំប្រើមកខ្ញុំធ្វើញោមមកថាហើយវានៅទឹកត្រីនេះខ្ញុំនៅប្រើបានទៀនអញ្ចឹងខ្ញុំប្រើអំ ্বল អំ ্বল ខ្ញុំដាក់និយាយសរុប mong ណាបងប្អូនគឺ4ស្លប់ព្រះបាយចាពេញពេញលុះព្រះបាយខ្ញុំណាហើយសម្រាប់ស្គរវិញគឺខ្ញុំពលលព្រីដែរខ្ញុំគិតជាលព្រះបាយឲ្យគឺ men កតោរបស់ខ្ញុំវ៉ាហ្នឹងគឺល្ពព្រះបាយអាហ្នឹង2កតោហ្នឹងបានស្មើ3ល្ពព្រះបាយអញ្ចឹងខ្ញុំដាក់សរុបតែម្ដងគឺ30ល្ពព្រះបាយហើយទឹកត្រីនឹងខ្ញុំប្រើតាមាខាប់ឬក៏10ល្ពព្រះបាយក៏បានកាឡាខាប់ធម្មតាតែ8តែខ្ញុំថែមទៀតអញ្ចឹង10ល្ពព្រះបាយទឹកត្រីប្រៃបងប្អូនអានេះប្រភេទប្រៃចាអញ្ចឹងទឹកត្រី10ល្ពព្រះបាយ8 ពេញស្លាព្រាបាយពេញពេញអំបលយើងលៃតាមនឹងដែរ38ខ្នាស់ប្រៃ8ខ្នាស់អត់សូវប្រៃខ្លាំងណាអំបលខ្នាស់ប្រៃខ្លាំងហ្មងហើយហាប់ហើយនឹងសរសោះខខគ្នាទៀតអញ្ចឹងបងប្អូនលៃតាមនឹងអញ្ចឹងអំបលនេះខ្ញុំប្រើ4ស្លាព្រាបាយពេញពេញស្គរ30ស្លាព្រាបាយពេញពេញទឹកត្រី8ទៅ10ស្លាព្រាបាយលៃតាមនឹងបងប្អូនហើយក៏ឆ្មាយើងច្បាច់លៃយមិនបាច់ខ្ញុំមានតូចធំក៏ឆ្មា អីលៃមិនធ្មិចមកជូមកលមតាមយើងចូលចិត្តយើងភ្លក់មើលតាមហ្នឹងបងប្អូនចាចាចាអញ្ចឹងគ្រូចឆ្មាគឺនឹងខ្ញុំចិត្តប្រហែលជា5 6គ្រូចឆ្មាមានតូចមានធំបងប្អូនចាអញ្ចឹងដូចជានឹងខ្ញុំថាអញ្ចឹងគឺយើងលៃភ្លក់មើលបលមជូបណាព្រោះថាឆាណលចិត្តខុសគ្នាมันអញ្ចឹងណាបងប្អូនចាអញ្ចឹងបន្ទាប់ពីនឹងខ្ញុំចំបាយគ្រូចឆ្មាហើយនឹងខ្ញុំលាយវាឲ្យសប់ចា លាយវាឲ្យសពហើយភ្លក់មើលទៅយើងនិយាយទៅទឹកត្រីនឹងធ្វើឲ្យចាញ់រសជាតិដីសាយើងដាក់ញោមហើយនាងខ្ញុំដាក់ញោមឲ្យបល្លាយមានបល្លាយមានតឹងហ៊ុននេះជ្រើណាបល្លាយមានចិត្តផ្អែមទៀតបល្លាយមកទេហាវាយអីស្អើមានចិត្តផ្អែមអញ្ចឹងបើបល្លាយជ្រើនយើងត្រូវធ្វើញោមនោះឲ្យវាចាញ់រសជាតិប្រៃជូរច្រើនជាងផ្អែមបងប្អូនចាកលៃនឹងចាត្រូវធ្វើប្រៃជូរច្រើនជាងផ្អែមរសាបល្លាយមានចិត្តផ្អែម ចាបងប្អូននាងខ្ញុំសូមលើកយកពីការស្រោចបកាហើយនឹងស្ងោរសាច់មួនចាអញ្ចឹងបកានាងខ្ញុំលាងទឹកមកសបកអីឲ្យស្អាតមកចាលាងទឹកឲ្យស្អាតបន្ទាប់មកនាងខ្ញុំដាំទឹកឲ្យពុះបងបើចូលតិចមកបន្ទាប់មកបងបង្គាចូលចាដើម្បីស្រោចឲ្យស្រោចយើងស្រោចកំឲ្យឆ្អិនពេកបងប្អូនយើងមើលតាមហ្នឹងណាកាលណាយើងស្រោចឆ្អិនពេកអត់ឆ្ងាញ់ទេនៅពេលតែស្រោចវាដូវពណ៌មើលទៅវាលែងថ្លាហើយអញ្ចឹង មកល្មមហើយយើងយកទៅស្រង់ចេញមកហើយយកទៅលាងទឹកតិចតិចចេញដើម្បីកុំឲ្យវានៅបន្តស្អិនទៀតចា៎បន្តមកទៀតនឹងខ្ញុំជ្រែកវាតាមបដោយពីពីទីសាននឹងខ្ញុំប្រើប្រ껃ធំដែរបងប្អូនចា៎បងប្អូនសាច់មុនពេលនឹងខ្ញុំស្ងោខ្ញុំដាំទឹកឲ្យពុះហើយខ្ញុំដាក់អំបិលបន្តិចដើម្បីមានជាតិហើយនឹងខ្ញុំដាក់ខ្ទឹមសចុះមកកពុះដើម្បីឆ្ងុយអញ្ចឹងដល់ពេលស្ងោឆ្អិនល្មមហើយនឹងខ្ញុំយកមកបេះយកសាច់ចិញ្ចៀតសរសៃ듬듬តាមឆាណលចិត្តតូចធំណា ច ça... <,...​saidly> <saidly> ាអញ្ចឹងខ្ញុំຕົកម្លាយហើយស្បែកខ្ញុំអត់យកណាសាច់មွាន់ខ្ញុំយកសាច់ទេតែសារធ្វើញោមអញ្ចឹងដាក់ស្បែកវាខ្លាញ់ណាអញ្ចឹងខ្ញុំយកតែសាច់ទេចាខ្ញុំព្រើសាច់ជើងមွាន់ខ្ញុំអត់ព្រើសាច់ធុងខ្ញុំព្រើសាច់ជើងមွាន់តែយើងបេះគុំយកខ្លាញ់ណាហើយបន្តពីបេះសាច់នេះមកຕົកម្ដុំហើយអញ្ចឹងបានខ្ញុំអត់បានបង្ហាញទេសូមអភ័យទោសផងរបៀបស្ងោហើយសកប្រគានឹងប្រគាយើងសោអីឆ្អិនមកមុនស្ងោសាច់មွាន់ហើយចាំដាក់ សបកាឲ្យយើងយើងស្ងោសាច់មានទៅអញ្ចឹងសម្រាប់សគាសាច់មានហើយឲ្យហិងបន្លែខ្ញុំធ្វើឲ្យធ្វើបាញ់ញុំមកធ្វើទឹកត្រីឲ្យមួយទៀតគឺតងហ៊ុនតងហ៊ុនខ្ញុំដាក់3តងហ៊ុនខ្ញុំខ្ញុំប្រើច្រើនកញ្ចប់ដែរដូចជា5 6កញ្ចប់នឹងតាមចំណុចចិត្តយើងចង់ប្រើច្រើននេះតិច3ទឹកឲ្យវារីកទៅប្រហែលជាកន្លះម៉ោងអីទៅចាំចាក់ទឹកចាញ់ អត់ធម្មតាចាញ់ឲ្យដាំទឹកឲ្យពុះដាក់សុសវាមួយសតោះឲ្យតុនទាំងហ៊ុនលម្អមតាមយើងចូលចិត្តមកចាំសងដាក់កជ្រែងឲ្យស្រោទឹកទៅចាចាឥឡូវអឺមាញ់ហ្នឹងនាងខ្ញុំដាក់លាយសាច់បកឲ្យសាច់ម៉ន់ចូលគ្នាហើយក៏ទុំម្ដុំសិនបន្ទាប់មកបានមកដាក់បន្លែដែលនាងខ្ញុំហានហានហ្នឹងដាក់ចូលកធនលាយចូលគ្នាចាមានម្ទេសហាវ៉ៃ3 4ពាន់ហ្នឹងទៅសក់ការត កន្ទឹមប៉រាំងមួយចំរៀងតឹមប៉រាំងខ្ញុំប្រើមួយចំរៀងហ្នឹងប្រើមួយដុំហ្នឹងហើយខ្ញុំលីបន្លែសប់ចូលគ្នាបន្ទាប់ពីលីបន្លែសប់ហើយប៉ាននាងខ្ញុំដាក់ទាំងហ៊ុនបងប្អូនចាមើលទៅបន្លែដូចជ្រើនាងខ្ញុំចង់ដកចេញតិចអីតិចប៉ុន្តែខ្ញុំកត់ថាដាក់ហ្មងដល់សារតាំងហ៊ុនចើណដែរហើយសាច់ខ្ញុំក៏ចឹងដែរចឹងដាក់ទៅមានអីបន្លែសាច់ត្រូវគ្នាតាចា ជាបន្ទាប់ពីលេីបន្លែងសពជោនេះខ្ញុំដាក់តាំងហ៊ុនជោឲ្យយកបាត់មកកាត់វាយ៉ាងខ្លៃតិចអឺខ្ញុំអត់ចង់ដាក់ទាំងវែងទៅវែងពេកយើងវាប្របាក់ញ៉ាំណាអញ្ចឹងខ្ញុំកាត់ឲ្យយ៉ាងខ្លៃៗតិចបើហែមកចាមិនមកបងប្អូនកាត់ឲ្យវាយ៉ាងខ្លៃៗបើហែមកចាមកចាមកតាំងហ៊ុនខ្ញុំក៏ច្រើនដែរសឹងស្មៅបន្លែទៅវិញអញ្ចឹងទៅឆ្ងាញ់បងប្អូនញ៉ាំ បាច់ញ៉ាំបាយយឹងញ៉ាំតតាំងហ៊ុនញ៉ាំតាំងហ៊ុននឹងសតបានហើយញ៉ាំជាមួយសាច់អីផ្សេងផ្សេងបានតែសាយើងធ្វើញ៉ាំយើងដាក់ពេលដែលទឹកត្រីយើងមិនដាក់ចូលទាំងអស់ណាយើងយកមកលាយមកល្មមទោះបីយើងចូលចិត្តរស់ជាតិប៉ាណាសាបឬក៏ចាស់គ្រឿងឬក៏ល្មមប៉ាណានឹងតាមចំណូលចិត្តយើងយើងស្រួលលៃលោកបានចាកុំអត់តែយើងដាក់ច្រល់ដាក់ច្រល់ហើយគឺហើយហើយអញ្ចឹងដំបងយើងដាក់មកល្មមសិនមកចា ជាបន្ទាប់ពីដាក់តង្ហុនចូលអញ្ចឹងហែកហើយនឹងខ្ញុំអឺលាយជាមួយបន្លែតែសាមិនស្រួលលាយជាមួយបន្លែម៉ានទេតង្ហុនយើងនឹងខ្ញុំដាក់ស្វះតတ်ទៅវាយើងស្ងួតអញ្ចឹងខ្ញុំលាយវាយើងរមោលៗមកបន្ទាប់ពីលាយមករមោលមកចបល់ចូលគ្នាឲ្យវាស្អប់ដាក់មករមោលមកនឹងខ្ញុំដាក់ទឹកត្រីគឺថាដាក់ទឹកត្រីទៅវាធូរជាងដោយសារទឹកត្រីវាមានជាតិទឹកអញ្ចឹងធ្វើទាំងហុននឹងយើងស្រួលជ្រាវជាងចា៎ ចាឡើងខ្ញុំដាក់ទឹកត្រីដាក់ញុំលាយហ្នឹងចាលាយទឹកហ្នឹងគឺដាក់ចូលចាំមើលបងប្អូនខ្ញុំដាក់ចូលມັນជ្រើនម៉ានឯប៉ហេបែចិត្តពាក់កណ្ដាលចាអញ្ចឹងបានខ្ញុំថានេះដូចជាធ្វើបានពីថាធំធំណាចាដាក់ទឹកត្រីចូលឲ្យស្រួលលាយអញ្ចឹងបន្តពីដាក់ទឹកត្រីចូលឲ្យញុំខ្ញុំលាយឲ្យវាសប់ជាមួយនឹងបន្លែមកហើយបងប្អូនភ្លក់មើលតើបើស្ញភ្លក់មើលតើរស់ជាតិល្មមហើយយើងប៉ុណ្ណឹងឯងបើស្ទើរយើងថែមថយបានចា អញ្ចឹងខ្ញុំលាយញោមនឹងឲ្យសបជូគ្នាឲ្យបានល្អហើយចាលើកទឹកមើលទៅថាតាំងហូតនៅបន្លែស្អាតហើយភ្លូកមើលល្មមថាឆ្ងាញ់ហើយចាអត់ត្រូវការថែមទឹកត្រីអីទៀតទេឬក៏ចង់ថែមអាចថែមបានបងប្អូនបន្ទាប់មកនឹងខ្ញុំដាក់សាច់ជូលអឺសម្រាប់សាច់បកីហើយនឹងសាច់មួននឹងខ្ញុំដាក់អាជូលចាក់ចូលទាំងអស់ប៉ុន្តែនឹងខ្ញុំក៏គិតថាទឹករុយពីលើទៅឲ្យមើលទៅឃើញស្អាតច្រើន ស្អាតអីអញ្ចឹងណាអញ្ចឹងនឹងខ្ញុំចាប់ចាញ់បរហាជាម្ដាយធំដែរចាបន្ទាប់ពីចាប់ចាញ់ហើយបាននឹងខ្ញុំលាយញွមជាមួយនឹងសាច់សាច់ជាមួយនឹងបល្លែតង្ហុននឹងឲ្យចូលគ្នាសប់ម្ដងទៀតមកចាចាអញ្ចឹងបន្ទាប់ពីលាយឃើញថាសប់សាច់សប់បល្លែតង្ហុនហើយនឹងខ្ញុំក៏ភ្លូកមើលថាឆ្ងាញ់បណ្ណាចាអូល្មមហើយឆ្ងាញ់ហើយបងប្អូនអញ្ចឹងនឹងខ្ញុំក៏ ដាក់ចូលក្នុងថាថុំមួយមកចាមកថាថុំហ្មងបងប្អូនចាមកថាថុំតែម្ដងគឺញ៉ាំបានគ្នាចរនអញ្ចឹងគ្នាចរនទៅមានកម្មវិធីអញ្ចឹងម្នាក់មិនដល់ញ៉ាំបានម្ដងទេចាអញ្ចឹងញ៉ាំបានគ្នាចរននេះសម្រាប់កម្មវិធីជប់លៀងហីបានគ្នាប្រហែល10 20នាក់យើងមិនមានតែមហូបតែប្រមុខក៏យើងមានមហូបផ្សេងៗទៀតចាអញ្ចឹងយើងចាក់ចូលទាំងអស់តែម្ដងហើយ បន្តពីចាក់ចូលមកថានឹងហើយអឺនាងខ្ញុំចាប់ដើមរៀបជីចាហើយពេលដែលខ្ញុំចាក់ចូលគឺខ្ញុំចាក់ចូលអឺកដាលតុចច្លោះគៀនគៀនជុំវិញចាអញ្ចឹងបានមានយើងទូលកដាលច្លោះគៀនគៀនជុំវិញសម្រាប់ខ្ញុំដាក់ជីចូលគៀនគៀនចាអញ្ចឹងខ្ញុំរៀបជីចូលមកមុខដាក់ម្ដុំមកមុខដាក់ម្ដុំមកជីមាន3 4មុខ ហើយយើងដាក់ជីសង្កហមវិញគឺនាងខ្ញុំមិនបានតੈញអញ្ចឹងបេះក្រោយទៀះបាន4 5សរសៃអានឹងដាក់លើគេចាអញ្ចឹងជីបន្សុយជីផ្ពណ៌ត្រីឬក៏ជីយួរហ្នឹងហើយនឹងជីអំបងដាក់មកជ្រុងមកជ្រុងមកចាជីអង្កាមមកជ្រុងមកជ្រុងមកដាក់ជុំវិញនឹងទាំងអស់ហ្នឹងហើយជីសង្កហមមែនមានໃសដាក់លើគេបន្ទាប់ពីរៀបជីអីអីហើយហើយនាងខ្ញុំ ដាក់ស្ដាយដីស្ដាយដីស្មាបដីដីក៏ខ្ញុំអត់បានបង្ហាញដែរបងប្អូនសុំទោសផងណាស្ដាយដីនឹងខ្ញុំអាំងឲ្យឆ្ងុយហើយនឹងខ្ញុំបន្លេះសបកអីចាញ់អស់ហើយនៅសតស្ដាយដីខក់វាតេហ្នឹងគឺអត់មានសបកហ្នឹងយកដាក់ថងទូចមួយមកហើយនឹងខ្ញុំយកដបទៅដបកັນចានឹងខ្ញុំអត់បានបកទេខ្ញុំយកដបកັນវាហៀងបាយតិចៗមកហើយទៅបានយកមករោយពីលើញោមចា ចាអញ្ចឹងបន្តពីរួយស្រダイដីហើយបងប្អូនខ្ញុំដាក់ម្ទេសទាំងមូលចូលហើយពេលបុកត្រៃអាចដាក់ម្ទេសចូលក៏បានដែរតែដោយសារនាងខ្ញុំមានខ្មែងញ៉ាំអញ្ចឹងខ្ញុំអត់បានដាក់ម្ទេសចូលទេអញ្ចឹងមានដាក់ទាំងមູសម្រាប់អ្នកណាចង់ញ៉ាំគឺញិចញ៉ាំទៅចាចាអញ្ចឹងវីដេអូនាងខ្ញុំគឺមានតែប៉ុណ្្នឹងបងប្អូននាងខ្ញុំសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់នាងខ្ញុំចាចាបងប្អូនបើសិនជាពេញចិត្តវីដេអូនាងខ្ញុំសូមជួយចុច like ចុច share ចុច subscribe អមបាយទទួលបាននៅវីដេអូថ្មីថ្មីពីនាងខ្ញុំតទៅទៀតចានាងខ្ញុំបណ្ដាឃីឆិនសូមអរគុណសូមជម្រាបលាចាជួបគ្នានៅវីដេអូក្រោយៗទៀត